បារីអាយព័ត៌មានជាតិចុងក្រោយនេះគឺក្រុមហ៊ុនវីសាបន្តពង្រឹងការប្រាជ្ញាចិត្តរបស់ខ្លួននៅក្នុងការអភិវឌ្ឍការទូទាត់តាមប្រព័ន្ធឌីជីថលនៅកម្ពុជា សមាគមធនាគារនៅកម្ពុជានិងក្រុមហ៊ុនវីសាដែលជាក្រុមហ៊ុនបច្ចេកវិទ្យាទូទាត់សាច់ប្រាក់តាមប្រព័ន្ធឌីជីថលដែលឈានមកគេនៅក្នុងពិភពលោកនិងធនាគារអេស៊ីលីដាPRC បានចុះហត្ថលេខាដើម្បីជួយដល់បណ្ដាញអន្តរធនាគាររបស់កម្ពុជាដែលមានឈ្មោះថាCambodian CSP ដើម្បីទទួលបានសិទ្ធិនៅក្នុងការប្រើប្រាស់បច្ចេកវិទ្យាសម្បត្តិភាពEMV ឈីបជំនួសការប្រើប្រាស់ម៉ាញេទិកស្ទ្រីបសម្រាប់ការទូទាត់វិញ កិច្ចប្រឹងប្រែងនេះប្រជុំដល់សមាជិកសមាគមធនាគារនៅកម្ពុជាអាចប្រើប្រាស់ជាមួយនឹងស្តង់ដារបទជីវិតសុខភាពវីសាEMVនិងកម្មវិធីសម្គាល់អ្នកប្រើប្រាស់រួមពីធនាគារអេស៊ីលីដាសម្រាប់ប្រភេទការប្រើទូទាត់នៅក្នុងស្រុកកាតម៉ាស៊ីនATMនិងនៅកន្លែងលក់ដូរផ្សេងៗដើម្បីធានាបានថាពួកគេនឹងទទួលបាននូវស្តង់ដារឈីបដែលត្រូវបានទទួលស្គាល់ជាលក្ខណៈអន្តរជាតិលោកបណ្ឌិតអិនចាន់នីប្រធានសមាគមធនាគារនៅកម្ពុជាបានប្រសាសន៍
ទៅទៀតបានការការពារយ៉ាងខ្ពស់ប្រឆាំងទៅនឹងការខ្លាចបន្លំហើយប្រកាសជាលែងខ្លាចទៅជាគោលដៅនៃការលួចនិងរំលោភបំពានទៅនឹងនេះតទៅទៀតដែរ អ្នកស្រីជុំមនីការនាយកការគ្រប់គ្រងវិសាប្រចាំប្រតិកម្ពុជាមានប្រសាសន៍ថា អ្នកកាន់តែមានចំណុចចិត្តនៅក្នុងការប្រតិបត្តិការទាំងអស់ដែលសារតកាទូទាត់តាមរយៈឌីជីថលមានការរីកចម្រើននៅក្នុងប្រទេសយើងបានធ្វើការប្រញាប់ចិត្តដើម្បីធានាសុវត្ថិភាពជូនដល់ប្រជាជនកម្ពុជានៅពេលដែលពួកគាត់ធ្វើប្រតិបត្តិការគ្រប់ពេលវេលានិងគ្រប់ទីកន្លែង ហើយការដាក់ឲ្យមានការប្រាស្រ័យវីសា EMV Chip Standard សម្រាប់ធនាគារនៅក្នុងស្រុកនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដែលទទួលប្រាក់សន្សំនិងប្រាក់អត្ថប្រយោជន៍ដល់ឧស្សាហកម្មទាំងមូលខណៈដែលយើងធ្វើការរួមគ្នាដើម្បីរក្សាស្តង់ដារសុវត្ថិភាពឲ្យខ្ពស់បំផុតតាមដែលអាចធ្វើទៅបានលោកកឹមទីកំលីអគ្គនាយករងបច្ចេកទេសទី1នៃធនាគារជាតិនៃកម្ពុជាបានមានប្រសាសន៍ថាយើងសូមសរសើរដល់ក្រុមហ៊ុនវីសានិងសមាគមធនាគារនៅកម្ពុជ
ដែលជួយលើកហិច្ឆារចនាសម្ព័ន្ធទូទាត់លំដាប់ពិភពលោកហើយការប្រកាសនៅក្នុងថ្ងៃនេះគឺជាជំហានសំខាន់នៅក្នុងការសម្រេចនៅចក្ខុវិស័យ